សិនចាតាមមកខ្លួនមកសិនចាអត់ទេឡើយទៅបើកភ្លើងហ្នឹងឥឡូវថ្ងៃនេះយើងមកភាសាគ្នាជាមួយនឹងសិស្សយើងពីរនាក់មកលីណាជាមួយនឹងបណ្ឌឿនបាទបាទមកភាសាគ្នារស់ចំណុចដែលយើងអាចធ្វើឲ្យមេរៀនរបស់យើងកាន់មានសុខភាពហើយក៏ដូចជាអឺ JP ទីសាថ្មីថ្មីដែលយើងអាចចែកម្នាក់ឲ្យក្រុមយើងនេះគ្នាយើងអញ្ចឹងអ្វីដែលយើងរៀនកន្លងមកយើងរៀនអំពីមូលដ្ឋានគ្រឹះពីទីចាំពាក្យរូបិយពាក្យអរូបិយនៃវិធីប្រើលេខទាំង100នេះធ្វើជាតំពក់សម្រាប់តំពក់គ្នាផងសម្រាប់តំពក់នៃដងថ្មីផងហើយឥឡូវក្នុងការរៀនកន្លងមកហ្នឹងបងលីណាមានបាក់ពីអាមូលដ្ឋានគ្រឹះតើយើងបានប្រើប្រាស់អ្វីខ្លះក្នុងមូលដ្ឋានគ្រឹះដើម្បីអានពិលដើម្បីរៀនពាក្យរៀនលេខហើយយើងបានប្រើប្រាស់អ្វីខ្លះការនិយាយមិនប្រើប្រាស់មិនច្រើនយើងអាចភ្ជាប់លេខទៅជាអក្សរនឹងជាកតញ្ញុពាក្យដែលយើងអាចចងចាំលេខបានច្រើនជាងមុនបាទហើយមួយទៀតយកទៅបង្ហាត់ការអានពិលចឹងការអានសៀវភៅគឺធ្វើយើងចងចាំបានច្រើនជាងមុនព្រោះយើងចេះសម្បៃក្នុងសាច់រឿងសៀវភៅបាទចេះចាប់ខ្លួនគ្នាចំណុចវាមួយមួយដែលសំខាន់ខ្លាំងនឹងធ្វើយើងចងចាំខ្លួនបានច្រើនជាងមុនអញ្ចឹងមានន័យថាយើងអាចសម្បៃច្រើនជាងមុនអាចបង្កើតជាតំពក់ពួកអ្វីយើងចង់ចេះហ្នឹងច្រើនជាងមុនបាទក្នុងការចាំលេខបងមានតាមខ្ញុំដែលធ្វើឲ្យបងក្នុងការចាំដូចជាពួកវត្ថុទាំងអស់ហ្នឹងថ្ងៃទៅពួកវាអញ្ចឹងការចាំលេខហ្នឹងការចូលរៀនដំបូងគឺយើងចេះតែបង្កើតទៅលេខហ្នឹងទៅជាវត្ថុអញ្ចឹងក្នុងការកើតតំណងវាមួយជាមួយយើងមានការលម្អតិចបើថាអញ្ចឹងវត្ថុនឹងវត្ថុយើងភ្ជាប់គ្នាគឺវាមានសកម្មភាពយើងមិនថាវាបានភ្ជាប់គ្នាដូចជាឧទាហរណ៍ដូចតែខ្ញុំថាព្រះអាទិត្យវាអត់ទៅវិញមូលដូចមកវិញមកដល់ពេលមកនោះវាវាដូចយើងគៀមទៀតយើងពុះមកវាចេញជាកំកំគឺជាលេខតែពេលពីពីពីមកអាទៀបហ្នឹងវត់មកដល់នារីដែលយើង42ហ្នឹងគឺវាមានតែអនុមួយគ្នាជាវត្ថុហើយនឹងវត្ថុអញ្ចឹងវាវាដាច់ពីគ្នាហ្មងវាដាច់ពីគ្នាដល់យើងនឹងអញ្ចឹងដល់ពេលយើងពិតយើងរនឹកវាម្ដងគឺវាថាតែមកទៀបហ្នឹងតែពុតពីទៀបហ្នឹងស្អីទៀតទៀបបាទឃើញហ្នឹងហើយវាមានតែអនុមួយគ្នាវាដាច់ពីគ្នាហ្មងតែយើងថ្ងៃនេះមកខាងនេះគេអាប់ដេតពីលើមុនទៀតអញ្ចឹងយើងចេះបង្កើតភ្ជាប់ពីសកម្មភាពមួយជាមួយវត្ថុបាទអញ្ចឹងនៅក្នុងថ្ងៃនេះបានរៀនបងលីណាជាមួយបានលឿនពីទីប្រាប្រាស់សកម្មភាពទៅលើវត្ថុទៅលើទីតាំងជាប់ទីតាំងបាទភ្ជាប់ទីតាំងអញ្ចឹងមានលក្ខណៈងាយស្រួលជាងវត្ថុជាមួយវត្ថុហ្នឹងតាមពិតវត្ថុមួយវត្ថុវាវាភ្ជាប់បានមិនដែលទៅទៀមទាការគិតការស្មើស្មៃរបស់យើងខ្លាំងជាងសកម្មភាពលើវត្ថុដូចមិញយើងគាត់ថាគិតឃើញឥឡូវវត្ថុមួយវត្ថុឥឡូវមកថាបងមានបញ្ហាកន្លែងណានៅពេលដែលភ្ជាប់វត្ថុមួយវត្ថុយ៉ាងខ្ញុំមកខ្ញុំអាចដល់ជាចំណងហើយបានយើងមកប្រាប់គ្នាយើងអំពីវិធីភ្ជាប់ប្រើប្រាស់សកម្មភាពលើវត្ថុមួយទីតាំង
កន្លែងចំណុចណាដែលគាត់ដែលបងប្រកាសជាប់ខ្ញុំគាត់ឡើងឡើយតែខ្ញុំយកហ្នឹងមិនវិញខ្ញុំមកជួបចំណុចខុសខ្វះខាតអញ្ចឹងវា3វា02 3 ថាង13ថាងទៀតមានហើយគាត់ឆ្លងរត់ក៏រត់ហើយមួយរត់ដែររ៉េតហើយលាក់ឡានខ្ញុំបាច់ប៉ុណ្ណឹងបាច់បាត់បាទគាត់ឲ្យឡានហ្នឹងបាច់ដល់ជាស្អីទៀតតែពីឡានមកគឺលេងដល់លេងឡាហាប់8បាទឥឡូវជាងមិនដាច់អាកន្លែងលេងជាមួយនឹងឡានខ្ញុំដាច់ពីរកន្លែងតាមពីទៀតរហូតមកមួយនារីនេះគឺអត់មានជាប់មានទៀតជាមួយនារីលេងជាមួយនឹងឡានវាដាច់តំណតំណហ្នឹងបាទអញ្ចឹងឥឡូវយើងស្វែងនៅពីមូលហេតុដែលគាត់ដាច់តំណហ្នឹងមូលហេតុដែលគាត់ភ្លេចហ្នឹងវាអត់មានអីជាប់គ្នាវាជីវិតមកនារីហ្នឹងចុះគឺបងអាចបានជាប់សោះមកអត់ម្លងវាចោះយកបង្កើតអាកន្លែងថ្មីម្ដងខ្ញុំនិយាយយើងបានជាប់ទំនងអញ្ចឹងបាទបាច់វាចោះកាលថ្មីអឺឥឡូវបើសិនជាជាប់វាមិននារីជាមួយនារីមួយទៀតនារីកាលជាប់ខ្ញុំថានារីកាហ្នឹងវាឥនដូចទៀបហើយអញ្ចឹងនារីទៀបជាមួយនារីមិនបាច់ខ្វល់នារីទៀតឥឡូវទៀបជាមួយនារីអញ្ចឹងនារីក៏ទិញទៀបនារីទិញទៀបវាអត់មានតំណែងតំណងឯងហេតុអីមិនខ្ញុំថាមានតំណែងតំណងនារីនឹកទិញអីក៏បានដែរក្រែងវាអាចទៀបវាអាចសូដាវាអាចផ្លែឈើអីក៏បានវាអាចចភើក៏បានអញ្ចឹងវាអត់មានតំណែងតំណងវានារីជាមួយទៀបប៉ុន្តែពុននារីនឹងគាត់ទៅច្បាច់ទៀបអានឹងគាត់មានតំណែងតំណងវាគាត់ឯងទៀបឃើញទេបើស្អីយើងយកទៀបណាទៀបងាយមិនមូលទៀបបរាំងឬទៀបបរាំងទៀបបរាំងអញ្ចឹងបើស្អីនារីជាមួយនឹងទៀបហ្នឹងគាត់ថានារីទិញទៀបគឺវាអត់ជាប់តំណែងនោះនេះបើស្អីនារីនឹងទៅឈ្នីអាទៀបហ្នឹងបាច់ទឹកបាច់ទឹកឲ្យយកមកអ៊ីសែចិត្តយើងណាអាហ្នឹងវាមានតំណែងនោះដល់សារតំណែងនោះវានារីនឹងឈ្នីទៀបហ្នឹងឃើញទេតែយើងច្បាច់ទៀបយើងមានអារម្មណ៍ហ្នឹងយើងច្បាច់មិនទេបតីបតាអញ្ចឹងយើងមកកើតតែអំណរកាតទៅពេលយើងគាត់ថានារីទិញទៀបអត់មានតំណែងដាច់គ្នាដាច់មកខ្ញុំច្បាច់ចំណឹងចោលខ្ញុំយកនារីមកទិញមាសបណ្ដោយទិញមាសហ្នឹងក៏រត់បណ្ដោយអញ្ចឹងបានជារឿងដាច់យើងទៅយករបស់ពីរហ្នឹងវាដាច់គ្នាតែចាំរបស់ពីរនេះយើងនឹងចាំរបស់មួយចាំរបស់ពីរដាច់ពីរហ្នឹងពីរដងបាទបាទហើយមកឡានជាមួយនឹងលើបងឲ្យភ្ជាប់មកឡានឡានបងនេះទៅជាឡានអូយអត់ទេ53ឡានគុំកែរបស់ដែលយើងចង់ចាំគុំកែរបស់យើងចង់ចាំយើងកែវិធីធ្វើរបស់យើងប្រហែលថាយើងរៀនយើងរៀនពីវត្តសាអីកែវត្តសាទៅបាក់ចាំទៅរៀនរូបវិញអត់ទេយើងបើយើងត្រូវភ្ជាប់ឡានជាមួយនឹងលាវយើងភ្ជាប់ឡានជាមួយលាវ
យើងកុំតែហ្នឹងបើសិនជាឡានមិនស្រួលជាងហើយយើងនិយាយនិយាយឡានវាលេយើងជាប់ហ្មងឡានហ្នឹងកង់វាវិញដូចលេវហ្នឹងកង់យយើងនៅមកធ្វើកង់ឡានបាទយើងនៅមកធ្វើកង់ឡានពីយើងនឹកឃើញឡានយើងនឹកឃើញវាធ្វើចតណាលើផ្លូវឬអីហ្នឹងពីហ្នឹងដាក់លេដាក់លេធ្វើឡានពីគាត់ឃើញឡានណាទៅលើកង់វាធ្វើលេអញ្ចឹងយើងជាប់អ្នកដងអានឹងដែលខ្ញុំចង់ឲ្យវាយើងធ្វើគឺជួបតអ្នកតំណងអញ្ចឹងគាត់សម័យទីទៅឃើញហ្នឹងប៉ុន្តែបើសិនជាអត់សម័យដូចមិញហ្នឹងទិញទៀតអញ្ចឹងហ្មងទិញទៀតភាសាយើងអត់មានបានបង្កើតតអ្នកតំណងមានសម័យនឹងគិតកើតតអ្នកតំណងហ្នឹងហើយខ្ញុំតែចង់ឲ្យគ្នាយើងជួបអ្នកតំណងគឺខ្ញុំចង់ឲ្យគាត់បង្កើតភាពឆ្នៃប្រឌិតមួយហើយនៅពេលដែលតល់គេថាបើតល់ជួបខ្ញុំបានយើងតួសួរតួសួរខ្ញុំប្រាប់ថាជាប់វាមិនថ្ងៃមុនបងវល់យើងធម្មតាយើងវល់អង្គរទេបងហ្នឹងហើយយើងវល់អង្គរដល់ពេលហើយវល់ហើយវល់ vibe អា vibe យើងអា vibe vibe មិន vibe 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 ជក់ទៅអា vibe យើងជក់ដាច់ប្រៃជក់ផ្លប់នេះហ្នឹងទៅវល់ហ្នឹងព្រោះយើងវល់បានតោះឥឡូវបើសិនជាកំប៉ុងយើងធំនេះហើយអា vibe ហ្នឹងទូចទូចប៉ុណ្ណេះអូច្រើនណាស់ហើយបាយយកមួយវល់ទិញនំកលាកងមកអាពេលហ្នឹងជួបគាត់ណោះយើងគាត់សម័យតិចទៅព្រោះវាទូចឲ្យវាច្រើនហ្នឹងឲ្យវាធំជាងកោទៀតចូលបានហ្នឹងវល់ប៉ុន្តែថាយើងស្នៃវាមិនដើម្បីបង្កើតតំណងនោះបានតិចឡានមួយលើតិចទៅច្រឡំលើនៅលើឡាននេះហ្នឹងវាអត់មានតំណងទេប៉ុន្តែបើសិនជាឡានធ្វើកង់ពីលើចូលបានឃើញទេចឹងវិធីនឹងការជួបឡាឡានមួយលេមិញវិធីមួយជួបជាមួយស្អីគេមិញទៀបជាមួយនឹងមនុស្សនារីហ្នឹងតែយើងជួបវិញមិញហើយអ្វីដែលសំខាន់ខ្ញុំចង់ឲ្យវាយើងដឹងហ្នឹងគឺមួយទៀតវត្ថុដែលយើងបង្កើតហ្នឹងគួរតែជាវត្ថុដែរពិសេសសម្រាប់យើងដូចនារីក៏និយាយទៅនារីតិចបងអត់ភ្លេចនារីដោយសារតែនារីហ្នឹងគឺអត់មែនជានារីដែលជាលក្ខណៈពុតទេនារីទូទៅហ្នឹងដល់ពេលអញ្ចឹងគូស្វាមីគាត់មានបានសើចចំញ៉ាំនឹងគ្នាគឺរះទូទៅគឺអត់បានយកច្បាស់ខ្ញុំដាច់អានឹងដោយសារខ្ញុំបង្កើតទីតាំងនៅក្នុងសានឹងវាច្រើនឡើយពេលអញ្ចឹងទីក្នុងទីតាំងនៅក្នុងសាថ្មីនេះខ្ញុំមានបាទីតាំងមកទីតាំងនេះយើងអត់បានតំណងអត់មានតំណងទេដូចនេះខ្ញុំដាច់ដែរអានេះដាច់ប៉ុន្តែវានៅក្នុងស្ថាប័នមួយហ្នឹងហើយវានៅក្នុងលំដាប់មួយដែលយើងនឹកគិតថាអូចតឡានចតម៉ូតូហើយដាក់អានេះអាសាន់ហើយនឹងម៉ោងហើយនឹងទៀបនេះគឺវានៅក្នុងផ្សារដល់ពេលអានារីគាត់មកទិញមាសគឺនៅក្រៅផ្សារវិញដល់ពេលហ្នឹងយើងកាត់ហ្នឹងមកមាសហ្នឹងគាត់ទុកថាអានេះមកជួរនេះខ្ញុំបង្កើតហ្នឹងវាដាច់ពីគ្នាទាំងអស់ដូចមកលេវលេវមកចោបទៀតតែមានន័យថាទីតាំងមកយើងបង្កើតមិនហ្នឹងយើងបង្កើតហ្នឹងគឺការទីតាំងរះយកមកទៀតមកទៀតពីមកកន្លែងនៅសាថ្មីមិនតែមួយក្នុងសាមួយនៅក្រៅសាកន្លែងលក់មាសវិញចឹងយើងធ្វើការទីតាំងហើយវាខ្ញុំនឹងប្រាប់អ្នកអស់គ្នាពីរបៀបបង្កើតទីតាំងហើយធ្វើទៅដល់ទៅបាត់គេចាំចាំទីមានមានចឹងធ្វើទៅប៉ុណ្ណោះញ៉ាត់ឲ្យវិញណាណាណាអញ្ចឹងក្នុងការបង្កើតទីតាំងយើងត្រូវបង្កើត
ទីតាំងតាមលំដាប់យើងធ្វើមកការទីតាំងតាមលំដាប់ដូចយើងមកការទីតាំងនៅកន្លែងយើងញ៉ាំអីនេះយ៉ាងណាផ្លូវចូលឡើយចូលឡានចូលម៉ូតូតោះមកចូលមកមានជាជំនាញទៀតតោះមកមានកន្លែងគិតលុយតោះមានបន្ទប់ VIP តោះមកកន្លែងយើងបូកតោះវិញជាងវាតើតាមដាក់ដោយដើរតាមដំណាក់ហើយបានយើងភាកច្រើនយើងហៅដំណាក់ចងចាំតាមមិនមែនភាកច្រើនទេនេះយើងមួយចំនួនហៅដំណាក់ចងចាំបាទដោយសារវាតាមដំណាក់តាមលំដាប់ដោយមានទីតាំងមួយនៅកំពង់ចាមមួយនៅកំពង់ពឹកមួយនៅរតនគិរីដាច់គ្នាគោលបំណងយើងមកកើទីតាំងទីមួយវិញ្ញាណរបស់ហ្នឹងចេញពីគ្នាបាទទីតាំងវាវិញ្ញាណស្ថានភាពហ្នឹងចេញពីទី2វាតាមលំដាប់អញ្ចឹងទោះបីជាស្ថានភាពហ្នឹងងាយចេញនេះមិនតែស្ថានភាពយើងដឹងថាបន្តពេលនេះស្អីគេតែវាមិនដាប់ទេបន្តពីកន្លែងតោចូលមកអីគេយើងដឹងហ្នឹងអូយឯទៀតយើងដឹងអត់អញ្ចឹងយើងត្រូវការទីតាំងតាមលំដាប់ហើយមានវិបាកអីគេក្នុងការតភ្ជាប់ទៀតវាអត់ទាន់យល់មកមើលចូលអាយមកាទីតាំងយើងចេះបកកកកប៉ុន្តែអត់ថាអត់មានដំណាប់ណោយដូចនៅសាយើងយើងថានឹងណាទៅដល់មុនណាដល់មុននេះទាំងទៅដល់កន្លែងលក់មាសមិនឬក៏ដល់កន្លែងលក់ទៀតមុននេះយើងអត់ដឹងទេហ្នឹងហើយយើងយល់យល់ពីមុនទៅយើងហើយបកកម្ដងទៀតអឺអ្នកអរគ្នាដែលបង្កើតវត្ថុទាំង100ហ្នឹងពី00100ហ្នឹងដល់99ហ្នឹងមូលហេតុដែលខ្ញុំអោយអ្នកនរអស់គ្នារាល់របស់ដែលមានមូលចេតនារាល់របស់ដែលមានពួកជាមួយអារម្មណ៍របស់ខ្លួនឯងគឺនៅពេលយើងបង្កើតរបស់ទាំង100ហ្នឹងហើយយើងចាប់ផ្ដើមយល់ពីអារម្មណ៍របស់យើងស៊ីជម្រៅជាងមុនយើងលែងហៅថានារីយើងមួយម៉ាត់ទៀតទេយើងហៅថានារីគឺគិតទៅដល់នារីដែលពាក់កុដដែលហ្នឹងម៉ាំជាលក្ខណៈខ្មែរមួយតែយើងឃើញថាអូនេះគឺជានារីខ្មែរពិតៗនេះយើងឃើញថែមភីងម៉ៅឬក៏យើងឃើញសសរជាងនឹងសសរនឹងគឺជាសសរមួយដែលយើងធ្លាប់ញួយអារម្មណ៍មកយើងមិនមែនគ្រាន់តែជារបស់ធម្មតាទេគឺជារបស់មួយដែលញួយអារម្មណ៍មកយើងជាងនៅពេលយើងរៀននៅផ្សេងទៀតយើងលឺពាក្យហ្នឹងវាមិនមែនគ្រាន់តែឃើញតែពាក្យហ្នឹងមួយម៉ាត់ទេយើងញួយអារម្មណ៍ទៅតើតំណាងយើងជាមួយពាក្យហ្នឹងអីគេគេមិនជាពេលដែលខ្ញុំស្ដាប់គាត់ថាគូបំណងខ្ញុំឃើញនឹងខ្ញុំគិតថាpurpose នឹងខ្ញុំរងនឹងអីគេមិនចេះចំណុចទាំង4ខ្ញុំនិយាយវាផាយអញ្ចឹងវាភ្ញួរយើងទៅរកអាលក្ខណៈពិសេសនៃរបស់ហ្នឹងពេលយើងអានទៅភើយើងគ្រាន់តែអានមួយឯងមិនយើងអានទៅពីអន្ត្រីយើងមិនគិតថាធ្វើអន្ត្រីយើងគិតដល់រឿងយ៉ាងគូអីអន្ត្រីទេពីណាហ្នឹងយើងគិតពីតំណែងតំណងវាច្រើនហើយការគិតពីតំណែងតំណងច្រើនធ្វើឲ្យយើងអានទៅឆាប់បានយល់វាស៊ីចំណៅយើងគិតទៅដល់អារម្មណ៍របស់អ្នកសរសេរដោយសារតែរាល់វត្ថុដែលយើងបង្កើតវាសិលគូខ្លួនឯងតែអារម្មណ៍របស់យើងមួយវាមិនឃើញទេមកថាឥឡូវថ្ងៃឲ្យលេខ03អីគេ03សាច់សមត្ថសមត្ថសមត្ថអានេះក៏សូន01មិញសាច់ហ្នឹងហើយសាច់សូន01តើសាច់ហ្នឹងមិនអារម្មណ៍មកយើងជាមួយសាច់ហ្នឹងមិនតែគូតែគូមិនទេផ្ទះហើយមិនទៀត
ឈ្ងុយជួយចិត្តញ៉ាំឈ្ងុយអញ្ចឹងយើងត្រូវសួរខ្លួនឯងតើអារម្មណ៍របស់យើងតើវាភួយអារម្មណ៍យើងមិនមែនគ្រាន់តែសាច់ហើយចាប់ហើយវាត្រូវសាច់នឹងវាមានក្លិនមិនទេសាច់ខ្លោចតើយើងឃើញមិនទេវាហូរឈាមអត់ឬក៏វាសាច់នៅឆ្អិនហុយងុយតើអារម្មណ៍របស់យើងជាមួយសាច់នេះមិនដែរធ្វើឲ្យយើងនិយាយថាសាច់ទៅយើងនឹកឃើញដល់វាឃើញទេគាត់យើងឃើញ01យើងនឹកឃើញដល់សាច់ម្ដុំនោះអូមកថាពាកចូលបានលៀនមានលេខអីពណ៌ខ្លួនឯងលេខតែគាត់ដល់និយាយនឹកឃើញមកហ្នឹងហើយអឺចូលលេខទៅមកមិនដឹងយ៉ាលេខ3 3សុំចាំព្រោះនៅខ្នោះបាយវាអាចមិនដឹងអញ្ចឹងគូទៀងគូទៀងខ្ញុំនេះមើលតែផ្នែកខ្ញុំអត់ទេដោយសារតែវាមានករណីច្រើនតែខ្ញុំថា88ទេតែទី1បណ្ឌិតនេះអត់តច្បាស់រឿង major system នេះអញ្ចឹងតំណាក់ដំណងមកបណ្ឌិតនេះមិនតជាជាមួយនឹងងាយងាយផុតហើយអារបស់ងាយផុតដែលអត់មានតំណាក់ដំណងមួយ major system មានតែយើងខ្នោះពួកចូលគ្នា88ហ្នឹងអញ្ចឹងវាមានរបស់មួយក្នុងចំណោមលេខយើងរៀននឹងបានវិញមានរបស់មួយហ្នឹងដែលបណ្ឌិតនេះដឹកឃើញហើយមិនបាច់ចាំឆ្លងកាត់មេជឿស៊ីស្តែម88វិញបើយើងអាចនិយាយថាពាក្យ VV ក៏បានដែររបស់របស់អីមួយណាវាមាន VV VV យើងសម័យអត់ឃើញយើងដឹងសម័យរបស់ស្អីគេមួយនេះយូទូទៅវាចិត្តរកគេបើសិនជាផាយអត់ទៅជិះម៉ូតូ V រហូតតែនឹងជិះប្រើការទៅយូមកខ្លាំងដល់ដល់ឃើញមកឃើញមែនខ្ញុំខ្លាំងណាស់ដែលផៃផងតែយើងចាំនិយាយតែពីសកម្មភាពពេលហ្នឹងបែន8ហ្នឹងយើងចាំពីសកម្មភាពហ្នឹងហើយអញ្ចឹងមិនមែនជាវត្ថុទេអឺមួយទៀតនៅពេលដែលយើងជាប់តំណែងមួយសកម្មភាពយើងត្រូវសកម្មភាពជាសកម្មភាពជាកិច្ចការសកម្មកិច្ចការសកម្មហើយមានកម្មបត្តិទៀតមានកម្មបត្តិតែកម្មបត្តិថាមិនយំទេយំមកមានកម្មបត្តិដែរហ្នឹងដូចយំស្រែកតើដល់មានកម្មបត្តិបើវាយទៅកម្មាត់អីយើងម៉ាត់អីគេយើងអាចជាប់ជាមួយអានោះហ្មងគួរបាទអញ្ចឹងទំនាក់ទំនងអញ្ចឹងវត្ថុដែលអ្នកទាំងអស់គ្នាបង្កើតហ្នឹងអ្នកទាំងអស់គ្នាត្រូវបង្កើតហើយត្រូវសួរខ្លួនឯងតើអារម្មណ៍របស់យើងជាមួយរបស់ហ្នឹងមិនតើអីគេដែលធ្វើឲ្យយើងញេកអាហ្នឹងចេញមកនេះរបស់ផ្សេងចាំមិនបានខ្ញុំមិនហៅថាកដាស់មិនបានខ្ញុំហៅថាសភៅពីមួយយើងត្រូវបែងចែកថាហេតុអីបានពីក្បាលយើងគិតថាសភុយើងក៏និយាយថាមកពីអាហ្នឹងគេហៅវាសភុសួរខ្លួនឯងថាហេតុអីមិនហៅវាកដាស់គឺថាទម្រង់វិញអញ្ចឹងមានកម្ពស់មានតម្ពស់គេហៅវាសភុដល់មកលឹកតែឯងយើងហៅវាថាកដាស់មកកដាស់មកដុំមិនដែរវាអត់មានកម្ពស់យើងហៅវាថាបំដាស់ដុំតែទៅពេលមានកម្ពស់យើងហៅវាថាសភុអញ្ចឹងគូបងយើងញែកវាចេញទៅថាអីឃើញដូចឡានទាំងដូចមិញហ្នឹងយើងជក់ឡានជាមួយលេវអ្វីដែលធ្វើឲ្យយើងគិតថាទាំងឡានអូថារៀងអញ្ចឹងឲ្យមានកង់អញ្ចឹងយើងដាក់លេកន្លែងកង់ទៅវាជាប់គ្នាហើយសារអ្វីដែលញែកចេញហ្នឹងគឺយើងមកចំនួនជាមួយហ្នឹងលេវឃើញចុះទៀបមួយនេះរកាអូថានេះរកាវិញចេះវិញមូលចេះហើយមានលេខចេះអញ្ចឹងបើសិនជាកាត់ទៀតហើយទៀបហើយ
ទៀតនឹងវានៅសល់ព្រោះវាធ្វើទៀតតែមកនេះកាវាមានតំណែងនេះថាយើងឃើញមកថាវាមានចឹងថាវារៀងងងនេះហើយវាមានលេខខំមកមកដល់ពេលយើងយកគ្រាប់មកស្មៅទៅជំនួសឡើងលេខហ្នឹងបានយើងជួបបានដូចថាគ្រាប់របស់យើងញែកវាហើយទៀតឃើញចឹងយើងសួរខ្លួនឯងគាត់ហ្នឹងអីគេញែកចេញគ្នាតើអារម្មណ៍របស់យើងជាមួយវាមិនបើសិនដល់ពេលរបស់ដែលយើងបង្កើតតាំង100នេះយើងត្រូវឲ្យវាជាក់លាក់ដើម្បីយើងងាយស្រួលរំលឹកទី1ស្រួលបង្កើតទី2ស្រួលរំលឹកទី3វាធ្វើអារម្មណ៍យើងភ្លាមភ្លាមហើយយើងចាប់តាមគិតឃើញអីយើងចាប់តាមភ្ញួតច្រើនយើងមកយើងមិនខ្វល់ណាអានពីអូខេដល់ពេលយើងអាន Andrew Carnegie យើងខ្វល់ណាឃើញតែឈ្មោះយើងយើងចាប់តាមគិតអា Andrew នៅពីណាគេ Carnegie អីគេយើងចាប់តាមសួរខ្លួនឯងដល់ពេលចឹងយើងគិតទៅលើរបស់តដែលយើងឃើញយើងឃើញតែប៉ុណ្ណឹងមិនដឹងយើងគិតស៊ីជម្រៅជាងមុនហើយនៅពេលដែលដោយសារតែយើងនឹងវាចេះសួរខ្លួនឯងរាល់របស់ដែលយើងមកកើតយើងចេះសួរខ្លួនឯងតើអារម្មណ៍របស់យើងមួយម៉េចមួយវាអារម្មណ៍របស់យើងម៉េចមួយវាដល់ពេលយើងអានទៅចឹងយើងសួរអារម្មណ៍អ្នកសរសេរនឹងម៉េចពេលយើងស្ដាប់ជំនាញអារម្មណ៍របស់អ្នកពុនជំនាញនឹងម៉េចអារម្មណ៍របស់អ្នកជានឹងម៉េចទស្សនវិជ្ជានឹងម៉េចយើងចាប់ដើមចេះបន្ថែមអារម្មណ៍ទៅលើរបស់ដែលយើងឃើញយើងមិនឃើញបងអត់យើងចាប់ដើមមានចិត្តច្រើននេះមុនចឹងបើសិនជាបានលឿនអត់មានលឿនអត់ឃើញមានចិត្តយើងមានទៅមានចិត្តជាងមុនតែឥឡូវអ្វីដែលយើងបន្ថែមទៅលើចំណុចនៃការបង្កើតវត្ថុហ្នឹងយើងរៀនពីវិធីសាស្ត្រថែមថ្មីមួយហើយយើងមកអនុវត្តមិញណាយើងអនុវត្តយើងមុនពីវគ្គមុនមកយើងរៀនទៅវត្ថុឯងបាទភ្ជាប់វត្ថុហើយពីច្រើនយើងថាពិបាកភ្ជាប់តែគ្រាន់តែថាយើងធម្មតាថាតែរបស់ហ្នឹងយើងអត់បានដូចកូនមន់ហ្នឹងវាមុននឹងញាស់ទៅវាបបែកអាហ្នឹងអញ្ចឹងយើងអត់ទាន់បានបបែកស្បកហ្នឹងទេឥឡូវខ្ញុំឲ្យឧបករណ៍ឬក៏ជួបាយថ្មីមួយជាជំនួយក្នុងការភ្ជាប់ទាំងក្នុងថ្ងៃនេះយើងនឹងអនុវត្តសកម្មភាពធ្វើអំពើទៅលើទីតាំងនឹងធ្វើសកម្មភាពធ្វើអំពើទៅលើវត្ថុនៅទីតាំងណាមួយនឹងសកម្មភាពវត្ថុទីតាំងណាមួយសកម្មភាពវត្ថុទីតាំងណាមួយទីតាំងដែលយើងបង្កើតនឹងវាមានវត្ថុមួយដែលញែកទីតាំងនឹងបានហ៎បើសិនជាអ្នកនរគ្នាទៅវាខ្សាច់សាការាខ្ញុំឲ្យរកកន្លែងនឹងមិនជាតាមតាមណាទេដូចថាវាអត់មានទីវាអត់មានវត្ថុអីសម្រាប់ញែកលំហនទេវាវាខ្សាច់បើសិនជាកន្លែងយើងអង្គុយឥឡូវនឹងអត់មានខាសអត់មានអាតុកគិតលុយអត់មានជំនាញទេអត់មានកន្លែងចូលបន្ទប់អត់មានវត្ថុអីដែលញែកទីតាំងទេគឺយើងលំហមួយអ្នកនរគ្នាមិនដឹងនៅកន្លែងណាទេអញ្ចឹងរាល់ទីតាំងយើងបង្កើតត្រូវមានវត្ថុញែកទីតាំងហ្នឹងហើយមានវត្ថុញែកទីតាំងបើសិនជាគ្មានបង្កើតវត្ថុមួយញែកទៀតវត្ថុយើងមានពី00ដល់99យើងមានវត្ថុអីគូកន្លែងទៅទេដាក់វត្ថុមួយនៅកន្លែងហ្នឹងហ្នឹងបាទដាក់វត្ថុមួយកន្លែងទៅដើម្បីជាក់ពីទីតាំងពីទូទៅយើងនឹកឃើញដល់ទីតាំងដែលយើងបង្កើតយើងនឹកឃើញបានដោយសារតែ
យើងធ្លាប់ឆ្លងកាត់ចឹងយើងដឹងតែកន្លែងនឹងមានអីកន្លែងនឹងអត់អីអញ្ចឹងយើងអនុវត្តសកម្មភាពវត្ថុទីតាំងកម្មភាពវត្ថុទីតាំងនេះជាកម្រិតទី2ទេយើងត្រូវបង្កើតមនុស្សក្នុងសកម្មភាពលើវត្ថុនៅទីតាំងណាមួយប៉ុន្តែឥឡូវយើងរៀនដល់កម្មភាពធ្វើអំពើលើវត្ថុហើយទីតាំងណាមួយអញ្ចឹងមុនហ្នឹងយើងរៀនអំពីក្បាលសូនក្បាលទូរស័ព្ទរបស់មិត្តហ្វូនមានពុះក្បាលហ្នឹងឥឡូវយើងធ្វើម៉េចដើម្បីឲ្យគ្នាយើងឃើញទីតាំងនៅកន្លែងហ្នឹងកើតក្បាលនេះហ่าឥឡូវយើងគ្នាយើងថតទៅយកទៅថតទីតាំងទៅប្រាប់ចំណុចហ្នឹងហើយយើងប្រាប់គាត់ទៅចាំថតទាំងក្រោយក៏បានដែរយើងមកគិតមកប៉ោះមកប៉ោះអត់ទេយកទៅថតទៅថតទៅហើយនឹងកន្លែងណាចាំយើងដល់មកខេចាំចាំតិចអូខេអូកន្លែងខាងក្រៅនេះកន្លែងចតម៉ូតូនៅកន្លែងចតម៉ូតូយើងមានផ្លាកប៉ាណូនិងបកគោលភ្លើងនេះហើយទីតាំងទី2នេះវាយើងដើរចូលមាត់ស្វាមកតែថតអានេះនេះសំខាន់ទីតាំងទី3គឺ cashier ឡើងទីតាំងទី4នេះល្ងាចតិចណាអូវានេះកន្លែងដូចជានេះម្ដងហើយបន្ទប់ VIP ដែរនេះមិញហើយទីតាំងចុងក្រោយគេហ្នឹងគឺកន្លែងតុអង្គុយហ្នឹងហ្មងបងឃើញសាច់ឈ្មោះខ្ញុំឃើញសាច់ខ្លោចខ្ញុំនិយាយណាខ្ញុំស្អប់ផងសាច់ខ្លោចអានេះស្អប់ក៏បានឡាញ់បានឲ្យយើងមិនយកដាក់ទៅក្រៅថតគ្រប់ទីតាំងហ្នឹងអុយនិយាយស្គាល់ទីតាំងហើយឃើញទីតាំងហើយតែមិនដឹងទៅក្រៅសំឡេងមិនច្បាស់ដល់អាគាត់គិតសំឡេងគេតែឃើញច្បាស់អត់គំថាឮឮគាត់ឃើញរូបភាពច្បាស់បានហើយឥឡូវទី1ប្រាប់គាត់មិញណាចតម៉ូតូថតឡើងណាមិញចែកចតម៉ូតូជុំវិញឡើងចតម៉ូតូអូថតជុំមកហើយមានប្រាក់ក៏មានអាបទូលមានប៉ាណូអាឡើយយកទី1ឡើងចតម៉ូតូហើយមានកាត់ណូហ្នឹងប៉ាណូមកតោះមកឃើញជំនាញផ្ទះដែរទី2ឯងឡើងខាស៊ីមិញថតឃើញមុខខាស៊ីឃើញឯងឡើងទុក VIP ថតដែរមិញងឹតក៏បានអត់ទៅដល់ហើយអូចិត្តភ្លឺអីឃើញអានេះនេះកាមេរ៉ាមែននេះខ្លាំងណាស់អានេះកន្លែងទី5ជិះគេដល់ជិះយ៉ាងក្បាល012មិញហ្នឹងបាត់យើងយើងដឹកមើលតាមទីតាំងទី1កន្លែងចតម៉ូតូគេនិយាយទៅទីតាំង5នៅទីតាំងហ្នឹងណាទី1កន្លែងចតម៉ូតូម
បន្តដើរបើមកយើងឃើញកន្លែងកងម៉ាកន្លែងជំនាញទៀងទៀតហើយឃើញកន្លែងកាស៊ីហើយយើងឃើញបន្ទប់ VIP រូបហើយយើងឃើញតោះបាទឥឡូវរូបភាពអីខ្លះដែលបានលឿនណៃភ្ជាប់ចាំមិនរូបភាពអីខ្លះដែលបានលឿនណៃភ្ជាប់ជាមួយទីតាំងមួយមួយមិញកន្លែងចតម៉ូតូបានលឿនណៃឃើញយូរឃើញទេហ្នឹងហើយខ្ញុំឃើញថាកន្លែងភាពកន្លែងនេះយើងបកកើតជាសមាជិកកាជាសកម្មភាពបកកើតជាលេខបកកើតជាអី question យើងយកលេខមកបកកើតសកម្មភាពមិញស្អីខ្លះអូខេអីខ្លះពីខាងមុខនេះខ្លះលេខមិញហ្នឹងខ្ញុំយ៉ាជីពីមុនឬមួយក៏ថ្មីមកដើមមកអាពីមុនយើងមុនអូខេអូខេតែវិញយល់មកអូខេអញ្ចឹងបន្តកន្លែងនេះយើងយើងម៉ាត់អីគេសួរម៉ាត់អីគេបាត់ឈូកមកដល់ឈូកហើយបងប្អូនយើងឃើញតានេះកុកកន្លែងកន្លែងទីតាំងជាងចាំងគឺចេកចេកហើយយើងឃើញខ្ញុំចុចវាចុចចេកចុចចេកមិនលៀនចេកយីមកបាទលៀនចេកបែកចេកពីសបកណាចុចចេកណាពណ៌លឿនចេកពណ៌លឿនចុចយកលឿនហ្នឹងបាទអញ្ចឹងបងប្អូនឃើញកន្លែងកាស៊ីកាស៊ីខ្ញុំចៅបាទហើយចៅចៅឆ្មាចៅឆ្មាកែខែបាទបាទចៅខែចៅកោចៅខោះចៅខែបាទមកផោយើងឃើញមកដល់ VIP យើងឃើញខ្នោះបាទខ្នោះយើងយកខ្នោះហ្នឹងបៃធំបាក់ speaker បាក់ហ្នឹងបាទលន់ពេកបាទលន់ពេកលន់ពេកបៃខ្លះចៃមកបងមកយើងដើរមកកន្លែងដល់នេះយើងបុកតើបុកវាបុកឲ្យអឺឡើងមកបៃលេខលីណាមកលីណាជួយជួយគាត់ទេបាទបាយលេងមកដល់មុខហ្នឹងដល់មកម៉ាត់ម៉ាត់នេះលេងម៉ាត់នេះមឹកឲ្យទឹកយើងមឹកទឹកវាមានលេខ3ហើយលេខ1យើង31អញ្ចឹងតោះមកបើគាត់ម៉ាត់ហ្នឹងម៉ាត់ដែលឈូបបាទឈូបហើយណាប់ឈូបគេឈូបហ្នឹងវាឆឹកឆឹកឲ្យសឹកយើងវាលេខ6លេខ0ឬ60ហើយគាត់បើកទ្វារមកគាត់ចូលមកឃើញទីផ្ទះវាមានជែកគាត់យកដៃទៅចុចជែកយើងជែកអីចុចបើនិយាយថាឆឹកចាក់ហើយខឹកយើងមកណា65អើចុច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 66 6អរេចុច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 6ចុច6ចុច6វាយើងហ្នឹងឯងចិចចុចលេខមកចុច66ទៅបន្តឡើយចុចអីគេចុចគេមិញចុចជេកចុចជេកជេកលេខមកចុច7ជេកលេខ67បាទជេក67អ្នកអស់នេះមិនជេកអីស៊ីនឌីណាហើយតោះមកដល់កន្លែងខេស៊ីគាត់ចៅចៅចឹងចៅគាត់មានចឹកហើយវឹក68ហើយគាត់ចៅគាត់ចំឆ្មាហ្នឹងទៀតទៅកន្លែងកាត់លុយហ្នឹងបែកតិចតិចអស់ចឹងអាឆ្មាខេបហ្នឹងវាខឹកហើយថាខឹកហើយថាវាចឹកមួយបាទហើយគាត់ដើរទៅជួទៅទូវាយវាគាត់ឆ្លងបាក់វាគាត់ទៅយកខ្នោះចឹងខ្នោះហ្នឹងយើងខ្នោះយើងយកមកវាយជោគនេះគឺខ្នោះលេខ8ជាង2វាយជោគនេះគឺ88អា8គាត់វាយទៅបាក់ចឹងបាក់ហ្នឹង bus bus វាឡើងវាបាក់ហើយនឹងសអញ្ចឹង90អូខេហើយកុំមកដល់លេខតុកនេះក៏យកមកបុកបុកអូខេអញ្ចឹងបុកហ្នឹងវាបាក់ហើយនឹងខឹកអញ្ចឹង91ដល់97អឺមិញហ្នឹងកន្លែងយើងឲ្យទៅថាសកម្មភាពនៃការវាយខ្នោះគឺ88យកខ្នោះទៅវាយគេក៏បានមិនទៅ8888ហើយគាត់យើងវាយ88ហើយ67បាទ67បើសិនជា88ឯ31ណាវាយម៉ាត់អត់មែន31 88ហើយឈប់យើងអាចវាយខ្នោះតែឈប់ប្រហែលហើយបើសួរថាជឿមិនដែរពីណាគេទៅវាយខ្នោះតែឈប់មិនបើសិនជាសួរអ្នក
ឃើតកតាឃើញក៏វាយលុបពីនឹងក៏ថែមជើងឲ្យឈូសថែមដៃវាយខ្នោះយកទៅហ្មងនេះមើលនេះតកតាក៏យកស្អីមកធ្វើទូអំក៏បានដែរវាសំខាន់ដល់យើងសម័យទៅយើងអីដៃឈូសនឹងវាធ្វើឲ្យមុតដៃខ្ញុំមិនដឹងវាយខ្នោះវាយកទៅដឹងតលាការដឹងតលាការមកណាដៃមកដាក់ឈូសយើងវាសំខាន់ដល់យើងកើតសារធាតុហ្នឹងឯងអឺឡើយយើងសួរនាយយើងតាហ្នឹងឯងនឹងការភ្ជាប់វត្ថុណាស្រួលជាងទីសាស្ត្រនៃការបង្កើតទីតាំងហើយយើងភ្ជាប់កម្មភាពកម្មភាពធ្វើលើវត្ថុនៅទីតាំងណាមួយតាហ្នឹងស្រួលជាងការភ្ជាប់វត្ថុឬក៏ការភ្ជាប់វត្ថុស្រួលជាងវាស្រួលជាងទៅអានេះស្រួលជាងយើងនិយាយមកយើងនិយាយតែម្ដងគឺយើងអាចចាំបានពីដំណើរការមីកាលរបស់ម្ដងក្នុងចាំតាមពីសកម្មភាពហ្នឹងហើយសកម្មភាពហ្នឹងគឺជាលេខទាំងអស់គឺយើងចាំបានតែយើង reflect លឿនមកហ្នឹងបាទវាងាយជាងមុនហើយយើងចាំជាបន្ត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 ហ្នឹងតែឥឡូវវាមកជាសកម្មភាពមួយបន្តមួយនៅនៅទីតាំងជាក់ឡើយអញ្ចឹងអាសកម្មភាពលើវត្ថុនៅទីតាំងណាមួយនេះវាស្រួលជាងយើងរៀនភ្ជាប់វត្ថុមួយវត្ថុប៉ុន្តែអ្វីដែលខ្ញុំមកញ៉ាំអស់គ្នាចេះភ្ជាប់វត្ថុមួយវត្ថុពីដើមទីមុនហ្នឹងគឺដោយសារតែចាំញ៉ាំអស់គ្នាមានអារម្មណ៍ជាមួយនឹងវត្ថុចេះបង្កើតអារម្មណ៍វត្ថុចេះភ្ជាប់វាបង្កើតការសម្លាញ់សម្លៃដូចមុនហ្នឹងចឹងឡេវិញឡានយើងសួរតែខ្លួនឯងថាឡានអីឡានអីដែលយើងធ្លាប់ស្គាល់ឃើញមានអារម្មណ៍ជាមួយតែខ្ញុំគឺ Ferrari អាឡានម្ដង Ferrari Convertible បើកទៅបានទៀតនឹងឯងអាចជារលរយចឹងឡានតែថាយើងលឺទៅយើងចង់បានចង់ជិះហ្មងខ្ញុំក៏លឺឡាន CybertruckCybertruck ហ្នឹងហ្នឹងគាត់ Cybertruck ណាស់គឺថាតបតបុកអត់មានអង្គើហ្នឹងគាត់ទៅគឺតែសិនទៅកង់លាវហ្នឹងកង់លាវកង់លាវពីនេះស្រាប់មកកង់លាវអមញ៉ឺរត់ជាប់ឡានមួយលេខអញ្ចឹងគេចេញកង់លាវអឺឥឡូវ